បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយបងប្អូនបាទពីរបៀបដូរលុយស៊ីមមិត្ត phone កាត1រៀលកន្លះបងប្អូនបាទអញ្ចឹងឥឡូវយើងចុចសួរលុយចុចផ្កាយ1201ធុងជ្រូកបញ្ជូនបាទបងប្អូនរងចាំមួយផ្លែតបងប្អូនបាទហើយឥឡូវគឺលុយយើងអត់ទាន់បានដូរទេលុយយើងនៅកាត1រៀល50សេនដែរណាបងប្អូនបាទអញ្ចឹងរបៀបដូរយើងចុចផ្កាយ1535ផ្កាយលេខ15ធុងជ្រូកបញ្ជូនណាបងប្អូនបាទហ្នឹងហើយបាទអញ្ចឹងបងចាំមើលផ្លែទៅបងប្អូនបាទហ្នឹងហើយឥឡូវនេះគឺគេដាក់ thank you អីចឹងណាបាទហើយបន្ទាប់មកបងប្អូនឆែកលុយមើលយើងចុចផ្កាយ1201ធុងជ្រូកបញ្ជូនឆែកចង់ដឹងលុយបាត់អស់នៅអញ្ចឹងណាបងប្អូនបាទឥឡូវអឺយើងសួរលុយទៅលុយយើងនៅសល់50សេនយើងដងម្ដង1រៀលកន្លះតែនេះដោយសារស៊ីមថ្មីទៅទិញអញ្ចឹងគឺក្រុមហ៊ុនចុះតម្លៃ50សេនអញ្ចឹងពេលដូរលុយក្រុមហ៊ុនកាត់យកតែ1រៀលទេតែតន័យយើងបាន1រៀលកន្លះបងប្អូនបាទបាន 15G បាទអញ្ចឹងឥឡូវយើងឆែកសារមើលទៅន័យលុយក្រៅប្រព័ន្ធនឹង50សេនហើយតិន័យបាទអ៊ីនធឺណិត 15G បងប្អូនបាទអញ្ចឹងគេចុះតម្លៃឲ្យ50សេនអញ្ចឹងយើងចំណាយអស់តែ1រៀលតែយើងដូរជាកម្រង1រៀល50សេនបងប្អូនបាទដោយសារស៊ីមថ្មីបងប្អូនបាទហ្នឹងបាទហើយអញ្ចឹងបងប្អូនហ្នឹងហើយពេលដែលបងឆែកលុយមើលទៅឃើញហើយបាទតិន័យយើងមាន 15G ហើយផ្ញើសារនៅក្នុងប្រព័ន្ធហ្នឹង100សារហើយនឹងហើយយើងតែនិយាយតាមលេខនេះគឺបាន100នាទីបងប្អូនបាទហ្នឹងហើយបើសិនជាបងប្អូនមានចម្ងល់ឆ្ងល់អីបងប្អូនអាច comment នៅខាងក្រោមវីដេអូពេលដែលខ្ញុំមើលវីដេអូឃើញបងប្អូនចូល comment ខ្ញុំនឹងតបបងប្អូនវិញបាទអរគុណច្រើនបងប្អូនបាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយបងប្អូនបាទពីរបៀបដូរលុយស៊ីមមិត្ត phone កាត1រៀលកន្លះបងប្អូនបាទអញ្ចឹងឥឡូវយើងចុចសួរលុយចុចផ្កាយ1201ធុងជ្រូកបញ្ជូនបាទបងប្អូនរងចាំមួយផ្លែតបងប្អូនបាទហើយឥឡូវគឺលុយយើងអត់ទាន់បានដូរទេលុយយើងនៅកាត1រៀល50សេនដែរណាបងប្អូនបាទអញ្ចឹងរបៀបដូរយើងចុចផ្កាយ1535ផ្កាយលេខ15ធុងជ្រូកបញ្ជូនណាបងប្អូនបាទហ្នឹងហើយបាទអញ្ចឹងបងចាំមើលផ្លែទៅបងប្អូនបាទហ្នឹងហើយឥឡូវនេះគឺគេដាក់ thank you អីចឹងណាបាទហើយបន្ទាប់មកបងប្អូនឆែកលុយមើលយើងចុចផ្កាយ1201ធុងជ្រូកបញ្ជូនឆែកចង់ដឹងលុយបាត់អស់នៅអញ្ចឹងណាបងប្អូនបាទឥឡូវអឺយើងសួរលុយទៅលុយយើងនៅសល់50សេនយើងដងម្ដង1រៀលកន្លះតែនេះដោយសារស៊ីមថ្មីទៅទិញអញ្ចឹងគឺក្រុមហ៊ុនចុះតម្លៃ50សេនអញ្ចឹងពេលដូរលុយក្រុមហ៊ុនកាត់យកតែ1រៀលទេតែតន័យយើងបាន1រៀលកន្លះបងប្អូនបាទបាន 15G បាទអញ្ចឹងឥឡូវយើងឆែកសារមើលទៅន័យលុយក្រៅប្រព័ន្ធនឹង50សេនហើយតិន័យបាទអ៊ីនធឺណិត 15G បងប្អូនបាទអញ្ចឹងគេចុះតម្លៃឲ្យ50សេនអញ្ចឹងយើងចំណាយអស់តែ1រៀលតែយើងដូរជាកម្រង1រៀល50សេនបងប្អូនបាទដោយសារស៊ីមថ្មីបងប្អូនបាទហ្នឹងបាទហើយអញ្ចឹងបងប្អូនហ្នឹងហើយពេលដែលបងឆែកលុយមើលទៅឃើញហើយបាទតិន័យយើងមាន 15G ហើយផ្ញើសារនៅក្នុងប្រព័ន្ធហ្នឹង100សារហើយនឹងហើយយើងតែនិយាយតាមលេខនេះគឺបាន100នាទីបងប្អូនបាទហ្នឹងហើយបើសិនជាបងប្អូនមានចម្ងល់ឆ្ងល់អីបងប្អូនអាច comment នៅខាងក្រោមវីដេអូពេលដែលខ្ញុំមើលវីដេអូឃើញបងប្អូនចូល comment ខ្ញុំនឹងតបបងប្អូនវិញបាទអរគុណច្រើនបងប្អូន។